បាទជោគនេសាទជាថ្មីអំពីម៉ាស៊ីនសັບដែលយើងចាក់ចេញពី C ដោយមិនបាច់រីសេតបាទរបៀបដែលយើងចាក់ចេញពី C ដោយមិនបាច់រីសេតគឺមានដូចជារបៀបមួយគឺយើងចាប់ដំចុចតេស្តស្លេចមកយើងចូលត្រូលលេខ850បន្ទាប់ពីអ្នកទាំងអស់គ្នាចុចប៉ះតេស្តស្លេចហើយយើងយកចាប់ដំទៅត្រូលលេខ850ហើយត្រង់កន្លែងលេខ850នេះគឺយើងជ្រើសរើសយកលេខ អឺខាងក្រោមមានផ្លាស់បដូរទៅលេខ1ក៏បានទៅលេខ2ក៏បានប៉ុន្តែបើសិនទៅពេលម្ឡងវាកំពុងតែជាប់អញ្ចឹងណាពេលយើងចឹកអញ្ចឹងគឺបិទភ្លើងមួយសិនទៅហើយតោះមកយើងបើកភ្លើងឡើងវិញនៅពេលដែលវាបើកភ្លើងឡើងវិញគឺវានឹងឡូតអូតូម៉ាទិចទៅរបៀបដែលយើងដូចអឺដោយគៀននឹងរបៀបដែលយើងរីសេតដែរនោះគឺចូលទៅលំនាំដើមវិញហើយគឺយើងសັບបដូរកូតកបាកូតអីធម្មតាធម្មតាអញ្ចឹងណាបាទនេះគឺដែលរបៀបដែលយើងចាក់ចេញអឺ C đời uh, uh, mà back reset chắc chỉnh sai cái cái ដែលយើងប្រកាស C ណា đời mà back reset ទេបាទហ្នឹងហើយអឺយើងចង់ដោព្រេនេ XY ឯងយើងដោតាមការយើងចង់បានមកបាទគឺដោបានធម្មតារបៀបដែលយើងចាក់ចេញគឺរួចរាល់ហើយបាទអរគុណអរគុណជាមួយ